ទស្សនិកជនឃើញធុងដែរនៅខាងមុខខ្ញុំនេះអត់បើនិយាយពីអាយុណាអាចថាលើសខ្ញុំគុណនឹង2គុណនឹង3មានន័យថាអាយុ100ឆ្នាំជាងហើយពីព្រោះថានេះគឺជាធុងបន្ទន់ទឹកត្រីដែលសល់តាំងពីមុនសម័យជំនាន់ពលពតទៀតនោះយើងបានដឹងថាខេត្តកំពតមានផលិតផលប្រចាំខេត្តជាច្រើនដូចជាម្រេចផ្លែទុរេនជាដើមប៉ុន្តែទឹកត្រីក៏ជាផលិតផលប្រចាំខេត្តផងដែរចំបងនេះគឺជាធុងដែលជំនួសជូនថាមានអាយុលើសពី100ឆ្នាំដែលយើងយកមកបិទនៅទឹកថៃរបស់យើងបាទហ្នឹងហើយហ្នឹងធុងដែលយើងផ្ទុំទឹកថៃហ្នឹងវាសរអាយុកាលវាលើស100ឆ្នាំហើយអានេះបាទអញ្ចឹងតើតើជាមួយនឹងបច្ចេកទេសបិទវាមានលក្ខណៈពិសេសយ៉ាងម៉េចទៅបងអាចជួយជំនួសជូនបានទេបងនិយាយរួមទឹកថៃបើសិនយើងផ្អាប់នៅក្នុងធុងឈើនេះវាលក្ខណៈពិសេសរបស់វាហ្នឹងគឺវាធ្វើឲ្យក្លិនហ្នឹងឈ្ងុយល្អបាទរសជាតិហ្នឹងក៏វាខុសពីយើងធ្វើនៅលើអាងស៊ីម៉ង់បាទដែលវាធ្វើឲ្យងុំក្លិនវាគឺឈ្ងុយហើយតរៈវលាវានឹងអាចនឹងលឿនជាងដែលយើងដាក់នៅក្នុងធុងស៊ីម៉ង់បាទអញ្ចឹងឈើនឹងបានមកពីណាដែលបងនិយាយថាលើសពី100ឆ្នាំហ្នឹងគឺបានមកពីណាអានេះនិយាយរួមធុងនេះយើងប្រមូលដែលសេះសល់តាំងពីសម័យមុនមកដែលផលិតទឹកថៃយើងផលិតពីមុនណាបាទដល់ពេលហើយសម័យពលពតហ្នឹងក៏វាដូចថាវាបិទបំផ្លិចបំផ្លាញអស់ទៅយើងដល់ពេលរួចមកយើងចាប់ដើមប្រមូលមកវិញយើងប្រមូលដែលសេះសល់ពីសង្គមនឹងមកដើម្បីយើងជួសជុលមិនមែនយើងដំឡើងថ្មីទេមែនដំឡើងថ្មីទេគឺយើងប្រមូលដែលសេះសល់ពីមុនហ្នឹងយកមកដើម្បីជួសជុលថែរក្សាវាឡើងវិញហ្នឹងយកមកប្រើហ្នឹងប្រមូលពីប្រជាជននៅក្នុងឃុំសង្កាត់ហ្នឹងមកឬក៏នៅក្នុងខេត្តណាផ្សេងណានិយាយរួមនៅក្នុងខេត្តកំពតយើងហ្នឹងដោយសារទឹកខេត្តកំពតយើងហ្នឹងបើដឹងហើយវាគេឈ្មោះវាថាបីលបាញណាដែលនាំចេញទៅក្រៅពីមុនហ្នឹងដែលគេធ្វើដាក់ជាកតិនកតិនហ្នឹងយកទៅក្រៅហ្នឹងគឺទឹកខេត្តកំពតហ្នឹងឯងការផលិតប្រកបដោយស្តង់ដារអនាម័យអ្វីកាន់តែពិសេសយើងដឹងអំពីធាតុផ្សំនៅក្នុងការផលិតច្បាស់លាស់ខ្ញុំជឿជាក់ថាវាពិតជាមានសុវត្ថិភាពនៅក្នុងការប្រើប្រាស់នៅផលិតផលដែលធ្វើឡើងដោយប្រជាជនកម្ពុជាអានេះផលិតផលយើងអានេះអាមួយឆ្នាំអូបាទអានេះអាមួយឆ្នាំបាទអានេះអា2ឆ្នាំអូអានេះអា5ឆ្នាំអូអញ្ចឹងនេះមួយឆ្នាំនេះ2ឆ្នាំនេះ5ឆ្នាំ5ឆ្នាំបាទតម្លៃក៏ខុសគ្នាតម្លៃក៏វាខុសគ្នាតាមនឹងអូបាទបាទមានន័យថាពើទៅការវេចខ្ចប់ជាមួយនឹងដប5ឆ្នាំឃើញថាចាប់អារម្មណ៍ព្រីមៀមទឹកត្រីទឹកនេះបាទវាសម្រាប់ថាទឹកត្រីហៅសុខភាពតាក់ទងមួយទឹកត្រីគីតូនិយាយថា5ឆ្នាំហ្នឹងគឺយើងអត់មានបន្ថែមសារធាតុរសជាតិទេដូចជាស្ករប៊ីចេងអីគឺអត់មានទេគឺទឹកត្រីសុទ្ធត្រីហើយនឹងអំបិលចេញមកតែជាទឹកត្រីហ្នឹងហ្មងមកសាក់ញ៉ាំទឹកត្រីដែលបិទ5ឆ្នាំជាមួយខ្ញុំអ្នកទាំងអស់គ្នាបាក់សូថារសជាតិមួយនេះដឹងអត់ប្រៃអីប៉ុន្តែប្រៃមានជាតិអត់មានជាតិឆ្ងាញ់ខ្លាំងមែនទេបាទចាប់អារម្មណ៍ថាដូចដែលបងជំរាបជូនអញ្ចឹងគឺយើងអត់មានផ្សំអីទេបាទសារជាតិអីចាំបងចង់សាកមើលមួយឆ្នាំតិចមើលឥឡូវយើងសាកមិញខ្ញុំបានសាក5ឆ្នាំហើយឥឡូវខ្ញុំមកសាកមួយឆ្នាំវិញមួយឆ្នាំវិញមើលវាមិនអានេះវាមានគ្រឿងផ្សំតាមពិតឆ្ងាញ់ដូចគ្នាអ្នកទាំងអស់គ្នាគ្រាន់តែមួយគឺយើងមានប្រភេទលក្ខណៈថាមានថែមសារជាតិស្ករមានអីចឹងតែមួយទៀតមានអីចឹងបាទអត់មានទេតែទឹកត្រីបងឆ្ងាញ់ខ្លាំងមែនតើមិនដឹងថាប្រហែលជាមកពីបច្ចេកទេសនៃការរៀបចំធុងអាហ្នឹងនៅថាតកតមួយហ្នឹងហើយការបំទុំការអីយើងហ្នឹងបាទបាទអំបិលដែលផលិតនៅក្នុងសង្កាត់ត្រូវបានលក់យកទៅធ្វើទឹកត្រីបន្តខ្ញុំពិតជារំភើបពេលមើលពីការផលិតផ្ទាល់បែបនេះយើងកំពុងតែកកកើតនឹងអ្វីដែលយើងមានមកវិញដោយសារយើងបាត់បង់ដូចបាននិយាយខាងដើមចឹងថាយើងបាត់បង់សម្រាប់3ឆ្នាំ8ខែបាត់ឈឹងទៅហើយ
តែយើងអត់ស្គាល់ទេទឹកត្រីកពោនោះបាទអញ្ចឹងមុននឹងទៅទៀតយើងមានអាចនាំចេញនាំអីទៅក្រៅដែរមិនថាអត់ទេចាស់ចាស់មុនក៏បាយកិនបាយទៅក្រៅអាហ្នឹងតាមអ្វីដែលយើងដឹងបាទអញ្ចឹងអាអ្វីដែលយើងចង់ឲ្យរបស់មួយក្នុងខេត្តយើងរស់ឡើងវិញអញ្ចឹងបដាយខ្ញុំគាត់រោគទទួលទានផ្នែកទឹកត្រីហ្នឹងអញ្ចឹងខ្ញុំចង់បន្តមិនចង់ឲ្យយកខាងផលិតផលរបស់គេខាងក្រៅយកមកលក់ទេគឺចង់ឲ្យបង្កើតនៅក្នុងខេត្តខ្លួនឯងមានហើយខេត្តខ្លួនឯងជាខេត្តសក្តានុពលអញ្ចឹងត្រូវតែមានរបស់ផលិតផលរបស់ខ្លួនឯងអញ្ចឹងតែយើងក៏កើតទៀងគោនៅអាធុងដែលសេះសល់តាមនានារបស់សហគមន៍សហគមន៍ដែលគេពីមុនមកហ្នឹងបានឲ្យយើងមកគុំជាធុងដើម្បីយកប្រើប្រាស់ដើម្បីឲ្យខ្លាយទៅជាមានថាចរន្តមួយដើម្បីធ្វើម៉េចឲ្យទឹកត្រីយើងឲ្យគេទូស្គាល់ឡើងវិញអញ្ចឹងសំខាន់គឺគាត់មានការងារធ្វើក្នុងស្រុកហើយគាត់បានថាវិការហើយនឹងមានអ្វីការរស់នៅរបស់គាត់អញ្ចឹងអ្វីនេះហើយគឺយើងចង់បានហើយនឹងអ្វីដែលយើងចង់បានធំនោះគឺបានន័យថាពេលដែលយើងអាចនាំចេញទៅបានទៀតវានឹងអាចនាំគេឈ្មោះរបស់ខេត្តកពតហ្នឹងទៅដល់វាថាដល់សកលលោកដើម្បីគេស្គាល់ដើម្បីថាទឹកត្រីកពតនៅនិរន្តរភាពរហូតបន្តវារហូតដល់ថ្ងៃហ្នឹង។